ការធ្វើពាណិជ្ជកម្មរបស់កម្ពុជាជាមួយទីផ្សារអូស្ត្រាលីគិតនៅក្នុងត្រីមាសទី3ឆ្នាំ2024សម្រាប់បានទឹកប្រាក់ប្រមាណជា 8,300 លានដុល្លារអាមេរិកចំនួននេះគឺមានការកើនឡើង 65% បើក្នុងនោះគឺទីផ្សារអាស៊ានគឺមានជាង 4,300 លានដុល្លារកើនឡើង 34% បើធៀបរយៈពេលដូចគ្នាទៅនឹងឆ្នាំ2023ក្រសួងពាណិជ្ជកម្មបានបង្ហាញរបាយការណ៍នៃការធ្វើពាណិជ្ជកម្មក្នុងរយៈពេល3ខែដើមឆ្នាំ2024ក្នុងនោះសម្រាប់ការធ្វើពាណិជ្ជកម្មជាមួយនឹងភាពជាដៃគូយុទ្ធសាស្ត្រសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងតំបន់ដែលហៅថា OZEP គឺមានទំហំសរុបជាង 8,300 លានដុល្លារជំនួយនេះគឺមានការកើនឡើង 65% ក្នុងនោះកម្ពុជាមានការនាំចេញទៅកាន់ទីផ្សារ OZEP មានទឹកប្រាក់ជិត 2,700 លានដុល្លារកើនឡើង 25% ខណៈដែលការនាំចូលមានទឹកប្រាក់ជាង 5,600 លានដុល្លារកើនឡើង 10% បើធៀបរយៈពេលដូចគ្នានៅឆ្នាំ2023ចំណែកឯការធ្វើពាណិជ្ជកម្មរបស់កម្ពុជាជាមួយទីផ្សារអាស៊ានដែលជាសមាជិករបស់អូសឹបទាំង10ប្រទេសវិញនៅក្នុងរយៈពេលនេះដែរគឺមានទំហំទឹកប្រាក់ជាង 4,300 លានដុល្លារកើនឡើង 33%ក្នុងនោះកម្ពុជាបាននាំចេញគឺមានទឹកប្រាក់ជា 1,770 លានដុល្លារស្របពេលដែលការនាំចូលពីទីផ្សារអាស៊ានមានជាង 2,550 លានដុល្លារអាមេរិកកើនឡើង 10% បើធៀបនឹងឆ្នាំ2023សូមបញ្ជាក់ផងដែរថាអូសឹបគឺមានសមាជិកចំនួន15ប្រទេសឋិតនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកក្នុងនោះចំនួន10ប្រទេសជាសមាជិកអាស៊ាននិង5ប្រទេសផ្សេងទៀតជាប្រទេសទីផ្សារធំដូចជាចិនជប៉ុនកូរ៉េអូស្ត្រាលីនិងនូវែលសេឡង់ជាស្ដាយការធ្វើពាណិជ្ជកម្មលើទីផ្សារអន្តរជាតិរបស់កម្ពុជាក្នុងរយៈពេល3ខែដើមឆ្នាំ2024មានទំហំទឹកប្រាក់សរុបជាង 12,000 លានដុល្លារក្នុងនោះការនាំចេញទំនិញរបស់កម្ពុជាគឺមានទឹកប្រាក់ជាង 6,000 លានដុល្លារខណៈដែលការនាំចូលពីបរទេសគឺមានចំនួនជាង 6,000 លានដុល្លារ